ងថ្ងៃហ្នឹងពួកខ្ញុំនៅក្នុងចកាដដែលហ្នឹងតែនៅក្នុងថ្ងៃនេះខ្ញុំមកផ្សំគ្រឿងដើម្បីយកទៅធ្វើញោមតោះឥឡូវចាប់ដើមបេះបន្លែមួយពួកខ្ញុំទាំងអស់គ្នានេះយើងបេះទៅសក់ស្រូវនេះដើម្បីយកទៅធ្វើញោមអូយThank you.
បងមកឆ្លឹងឆ្ួយបងមកនេះឥឡូវខ្ញុំដងទឹកបន្តិចដើម្បីយកធ្វើទឹកត្រីផ្អែមហើយបើទៅបងយើងស្អិនហើយខ្ញុំស្រង់វាចេញបន្ទាប់ទៀតខ្ញុំចាប់ដងស្រពគាបន្តទៀតខ្ញុំចាប់ដាំស្រស់តាំងហ៊ុនឥឡូវនេះខ្ញុំចាប់ដាំធ្វើទឹកត្រីផ្អែមនេះទឹកស្ងោរសាច់ជ្រូករបស់យើងមិញហ្នឹងហើយខ្ញុំដាក់ស្ករក្រហមតោះពីកោស្ករលាយហើយឥឡូវខ្ញុំដាក់ទឹកត្រីទឹកក្រូចឆ្មាខ្ទឹមសខ្ទឹមក្រហមអូដាក់ឲ្យច្រើនចឹងដល់ឆ្ងាញ់មែនទេទឹកផ្អែមម្ទេសទុំម្សៅស៊ុបជ្រក់ឆ្ងាញ់ខ្លាំងមែនតើយើងយកជូរអែមជូរអែមអញ្ចឹងណាដល់បន្តិចខ្ញុំចាប់ដើមធ្វើញោមយកតែម្ដងនេះខ្ញុំដាក់បង្គាជាមួយនឹងសាច់ជ្រូកចូលទឹកសាក្រូតជីម្ទេសផ្លោកនិងប៉េងប៉ោះដាក់តាំងហ៊ុនចូលអូឡើងល្អខ្លាំងមែនតើតំទៀតនេះខ្ញុំដាក់ទឹកត្រីផ្អែមរបស់យើងកូរមិញហ្នឹងចូលមកខ្ញុំចាប់ដាក់ច្របល់វាឲ្យសព្វអូយក្លិនវាឡើងឈ្ងុយមកហ្មងណាមានក្លិនជីក្លិនទេណាវៃទេទេក្លោកអូចំណងញ៉ាំមែនតើហ្មងណាណែអូយចំណងញ៉ាំមែនតើណែញោមរបស់យើងមានប្រគាមគ្រាប់គ្រាប់ដាក់មួយជុំ3ជាន់ចឹងអូយត្រូវចិត្តគ្នាខ្លាំងនេះឥឡូវនឹងយកដាក់ស្ដេចដីចូលមកដាក់មកច្របល់វាឲ្យសាបហើយយកដូងយកទៅញ៉ាំមកអន់សុំចានមកអូយទៅនៅញ៉ាំមែនតើហ្នឹងណាណែដាក់ប្រគាមួយសាច់ជ្រូកមកគ្រប់មកបាទតាពីបាទនេះញោមរបស់យើងរស់ហើយតើញ៉ាំជាមួយពួកញោមទាំងអស់គ្នាណែឡើងទៅនៅមែនតើហ្នឹងណាចូលជឿឆ្ងាញ់ខ្លាំងមែនតើចូលជឿខ្លាំងណាចូលជឿគ្នាយ៉ាងផុយណែមានបកាទៀតអំទេសពេញមិញហ្នឹងហើយមកល្មមហ្មងណាអូឈ្ងុយជីទៀតញ៉ាំទៅជូកមិញជិតដែរយើងស្ងោមួយគ្រឿងណាចាញ់គ្រប់ម៉ាន់ហ្មង
It tastes so sweet. ខ្ញុំទាំងពីរនាក់ហើយជួយជាមួយពួកខ្ញុំនៅក្នុងវីដេអូជាបន្តបន្ទាប់ទៀតអរគុណច្រើនបាយបាយ